្រោយពីធ្លាក់ភ្លៀងមួយមេមកឥឡូវស្មៅយើងចាប់ដាំលាស់ខៀវហើយតែយើងចាប់ផ្ដើមបានកន្លះហើយមើលពួកគាត់ស៊ីបាក់បាក់បាក ស៊ីផ្លែត្បែកទុំ